قد جان سوى تا مسجد دا الله جمع جاه بان سان سان مون كي نلو بان اي دي مسجد نا ني جمع دان تو تاو بح ينغ اسلام هاي بطاب بي مسجد نغ ماو كي مسجد موي نا دا الله سان سان من طاب هاي كم ليت كني رو بيان مسجد تي موي نو مسجد تي بي ني مين دي جاء بي بمان چنام تنغ هدي ني بان جاء براب ينغ تنغ اخ ني تام بساح ربان نبي روح تنغ مي تنغ لن غو مين نا موي آج نغ مان دا مسجد نا برسن جاء مين بان جاء نغ نغ هدي ជា هذه النماذج أبي ذر رضي الله عنه តែគាត់បាននិយាយថា قلت يا رسول الله أي مسجد وضع أول قال المسجد الحرام المسجد الحرام قلت ثم أي قال المسجد الأقصى قلت كم كان بينهما قال 40 ثم قال حيثما أدركت الصلاة فصلي والأرض لك مسجد من نيتها أمبي أبي ذر رضي الله عنه ما نجيتها يوم ما نجيتها رسول الله صلى الله عليه وسلم تا مسجد موينا داي كي دعنا لبها داي دي منكي មានន័យថាអល់ឡោះឲ្យមានមស្ជិដនៅលើផែនដីនេះមុនគេបងអស់លោកបានមានប្រសាសន៍ថានប៊ីណាបានឆ្លើយថាគឺមស្ជិដហារ៉មមក្កានេះជាមស្ជិដទី1ដែលអល់ឡោះជាម្ចាស់បានឲ្យមាននៅលើផែនដីនេះអ៊ូឡាម៉ាមានការគិតលះគ្នាថាតើមានតាំងពីសម័យនប៊ីអាដាមអាឡៃសាឡាមឬក៏មានចាប់ដើមពីនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមនេះគឺមានការគិតលះគ្នាប៉ុណ្ណឹងឯងខ្ញុំបានសួរ ទៀតថាមានន័យថាអប៊ូហ្សារិនក៏បានសួរនប៊ីបន្តថាបន្តមកមស្ជិដមួយណាបន្តពីមស្ជិដហារ៉មមក្កានេះលោកបានមានប្រសាសន៍ថាបន្តមកគឺមស្ជិដអាល់អុកសគឺមស្ជិដអុកសនៅប្រទេសប៉ាឡេស្ទីនកំពុងតែមានបញ្ហាសពថ្ងៃនេះឯងដែលទាមទារឲ្យយើងសុំដល់អល់ឡោះជាម្ចាស់អល់ឡោះជួយថែរក្សាអ្នកមូស្លីមក៏ដូចជាមស្ជិដអុកសអំពីសត្រូវរបស់អ៊ីស្លាមផងដែរ ខ្ញុំបានសួរបន្តទៀតថាតើវាមានរយៈពេលឃ្លាតពីគ្នាប៉ុន្មានដែរឃើញទេលោកបានមានប្រសាសន៍ថាគឺ40ឆ្នាំពីមស្ជិតហារ៉មមក្កាមកបន្តមកឲ្យមានមស្ជិតអុកសនេះ40ឆ្នាំដែរ40ឆ្នាំរួចលោកបានមានប្រសាសន៍ថាបន្ថែមទៀតថាទោះនៅទីណាក៏ដោយបើសាឡាតមកដល់ចូលអ្នកប្រតិបត្តិវាចុះហើយផែនដីនេះវាជាមស្ជិតសម្រាប់អ្នក ចេញពីបានលើកឡើងនៅសំណួរតាមចម្លើយមិញមិញតើតើនឹងមិសិតក៏ប៉ុន្តែក្រែងលោកសាបាននឹងគាត់ថាក្រៅពីមិសិតសម្បាយ៉ាងអត់បានគាត់បញ្ជាក់ប្រាប់ថាទូបីណែនៅទីណាក៏ដោយឲ្យតែវកទូសម្បាយ៉ាងមកដល់សម្បាយ៉ាងចាក់ពួកដីគឺជាមិសិតទាំងអស់តើនេះមិញអញ្ចឹងបានអ៊ីស្លាមរបស់យើងទៅដល់ឡើយណាដល់ពេលវេលាអត់ដល់កន្លែងមិសិតក៏សម្បាយ៉ាងបានដែរឲ្យដល់កន្លែងនោះស្អាតមិនចាំបាច់តែនៅក្នុងមិសិតទេប៉ុន្តែប
chứng những ai thưa ban được không lược lên tại chấm định na hơi đây lược gọi thì đầm ban na hơi đây là bị hàm ưu thế hơi là không nổ thì nổ trong tin của bố đó nữa nhưng mà ai tôi xem bài giảng bây giờ mà phật tu nơi tin của ban thế các vị xem bài giảng giờ này ra xem bài giảng mình nhận xem bài giảng mình nhận bàn là không tin nổ rồi đại sao là bị của lục thứ hay xem bài giảng mình nhận đi mình miên sử dụng mình miên rủ cọ thế có đang đại cho tập vấn này trên đại na hai đại xem bài giảng mình nhận ở toàn cái thế cái của bố hai tôi xem bài giảng lược của bố chứ bàn công việc dạ cái cho bài của bố nào của bố nó khẳng mốc hay kịp lại nó khẳng mốc như thế như xem bài giảng mà miên xem bài giảng xong bị mình nhận xem bài giảng ao mình nhận chừng rồi xem bài giảng nói nhưng từ xong xong bị mình nhận mình bán xem bài giảng xong bị lại ao mình nhận mà nào chẳng hết đấy chẳng miên đây thà từ ngọn này vừa quay là nó bị bán trở lại này miên là nam mỗi ai rụng lực khu vì nước bản thế rụng mấy sét tim mỗi cứ mấy sét hà rom mà cả này ai chẳng bán mấy sét hà rom mà cả này cứ mấy sét là lo chừng kê bẩm phát là lớp hàng đầy đi chẳng phá lá chẳng cả lại nó ngọn năm chừng kê bẩm phát là lớp hàng đầy đi chẳng bán chỉ lên rụng lực hà đây này có đôi chỉ tam để dạy sầm nuôi này cứ nằm mấy cầm oai dồi cho lòn thà miên này kha có thà nó lừa đồn giả này miên cả lại ná miên cả lại là lo chieng hà rom mà cả nước mà đi nè cho lòn mệt ha học ngôn nè mình ai thì chẳng hạn ấy ba chỉ mình nuôi tay để vào đất được biển đấy
ដើម្បីឲ្យដូរទិសដៅពីការធ្វើអ៊ីបាដាតដែលល្អបំផុតនៅទីដីមកកាសមកទីដានេះទៅទៅកន្លែងផ្សេងហើយសួរតែច្បាប់យើងមានប្រើអញ្ចឹងឯណាអត់ទេអ្នកអត់ទេដូច្នេះអ្វីដែលយើងខិតខំស្វែងយល់នេះគឺតាមរយៈភស្តុតាងដើម្បីបញ្ជាក់ថាអ្វីដែលយើងនិយាយគឺមានអំណះអំណាងពីរ៉ាស៊ូលុលឡោះហិសសាឡាមយើងមើលសាវ័តសួរគឺគាត់សួរចង់ដឹងដល់ចម្លើយទាំងអស់នេះមានតម្លៃសម្រាប់យើងរហូតដល់ថ្ងៃកិយាមាតដែលគ្មានអ្នកណាមួយអាចកែប្រវត្តិសាស្ត្រនេះបានទេព្រោះដឹងច្បាស់ថាមិសិទ្ធហរមទឹកដីមកកាសនេះគឺមានតាំងមុនគេបំផុតបន្ទាប់មកគឺមិសិទ្ធអុកសរហើយតាមការសិក្សាក៏ដូចជាវិទ្យាសាស្ត្រគេរកឃើញថាកាបាស់នេះគឺចំផ្សិតមេឃចាស់ចាស់ពីមុននិយាយថាចំផ្សិតមេឃនេះណាគឺអត់ខុសទេតាមឯកសារថាគេរកឃើញថានោះគឺចំកដាលមេឃតែម្ដងហើយប្រសិនបើអល់ឡោះមិនខ្លាំងអ្នកណាទៅដាក់ចំកដាលបានមិននឹងមេឃទៅប៉ុណ្ណាហើយមនុស្សហ្នឹងក្រោយមកបានរកឃើញថាអពុទ្ធជាចំកដាលមេឃមែនឬជារឿងពិតរបស់អ៊ីស្លាមហើយកាបាស់នេះយើងមិនធ្វើហាជីទៅដល់ហ្នឹងបានយើងនឹងថាអ៊ីស្លាមយើងមានច្រើនអ៊ីស្លាមយើងគឺឈរលើគោលការណ៍ដូចគ្នាទាំងអស់ទោះបីសរខ្មៅសម្បល់យ៉ាងម៉េចក៏ដោយគឺយើងឈរគោលការណ៍គោរពអល់ឡោះតាមបទបញ្ជារបស់អល់ឡោះទាំងអស់ត្រង់តែមួយស្បែកសរស្បែកខ្មៅខ្ទាបខ្ពស់តែប៉ុណ្្នឹងទេប៉ុន្តែទៅដល់ទីនោះគឺជាពុះមួយស្លាមដូចគ្នាក្នុងនាមជាពុះមួយស្លាមនេះទៅមើលស្លាមដូចគ្នាហើយដល់មកដល់ពេលវេលាគឺត្រូវតែមកជុំគ្នាទីនោះមិនអាចណាមួយបំបត្តិបានទេរឿងថាដូរកន្លែងទៅធ្វើហាជីកន្លែងផ្សេងល្អជាងមកកាសម៉ាទីណាស់នេះគឺហាជីនេះមិនសះទេគឺមិនហៅហាជីទេមិនហៅហាជីទេអញ្ចឹងស្វែងយល់ឲ្យបានច្បាស់ពូមានមនុស្សច្រើនណាស់ដែលកំពុងតែប្រឌិតថាទៅកន្លែងផ្សេងប្រសើរជាងមកកាសម៉ាទីណាស់អត់ទេអ្នកខ្លះចំណាយលុយបាត់ជា2ជា3បើទៅធ្វើហាជីសុខចិត្តចំណាយហើយក្នុងពេលដែលខ្លួនអត់ធ្វើហាជីទៅកន្លែងផ្សេងវាជារឿងមួយដែលចាញ់បញ្ឆោតមនុស្សដូចគ្នាតែមានតម្លៃណាយើងមើលផុសតាងគឺការធ្វើហាជីគឺទៅអស់ទៅកន្លែងនោះឯងទៅដីមកកាសមកទីណានេះឯងមិនអាចកន្លែងណាផ្សេងផ្សេងបានទេចឹងទាំងអស់នេះគឺមីវាជាផុសតាងសម្រាប់យើងទាំងអស់គ្នាក្នុងការដែលយកទុកវាជាមូលដ្ឋានក្នុងការធ្វើអ៊ីបាដាតជាព្រះអល់ឡោះស៊ុបហានាគីចាហើយវ៉ាសលនប៊ីជីណាមូហាំមាឌីវ៉ាអាលីវ៉ាសលអ៊ីម៉ៃនសឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាឡាបា